ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង 7:00 យប់កម្មវិធីព័ត៌មានដោយអឹមរចនាសហភាពអន្តរសហភាពបារម្ភថាគណៈបក្សសង្គ្រោះជាតិអាចនឹងត្រូវរំលាយនិងមិនបានចូលរួមបោះឆ្នោតនាពេលខាងមុខអ៊ីម៉ែលរបស់មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិជាច្រើនរូបត្រូវបានចោទចូលលួចគ្រប់គ្រង រដ្ឋបាលកម្ពុជាចង់ដាក់បញ្ចូលទីក្រុងចំនួន3ទៅជាទីក្រុងបេតិកភណ្ឌពិភពលោកជំនួបរវាងលោកដូណាល់ត្រាំនិងលោកស៊ីជីនពីងនៅខែប្រហោះនេះជាជំនួបដែលគេទន្ទឹងរង់ចាំមូស្គូជំទាស់នឹងគម្រោងនៃសេចក្តីសម្រេចដាក់ចេញដោយ3ប្រទេសខាងលិចតាក់ទងទៅនឹងស៊ីរី សហភាពអន្តរជាតិហៅកថា IPU នៅថ្ងៃបិទសន្និបាតទី136របស់ខ្លួនដែលធ្វើឡើងនៅទីក្រុងដាកាប្រទេសបង់ក្លាដេសកាលពីម្សិលមិញបានចេញសេចក្តីថ្លែងការណ៍មួយជំរុញឲ្យបង្កើនការស៊ើបអង្កេតទៅលើការបំពានសិទ្ធិលើអ្នកតំណាងរាសនៅក្នុងសេចក្តីថ្លែងការណ៍នោះសហភាពអន្តរជាតិបានសម្ដែងការព្រួយបារម្ភពីជោគវាសនារបស់គណបក្សសង្គ្រោះជាតិនៅកម្ពុជាដោយថាគណបក្សប្រឆាំងនេះអាចនឹងត្រូវគេរំលាយនិងមិនបានចូលរួមការបោះឆ្នោតនាពេល
ប្រទេសបានសម្ដែងការព្រួយបារម្ភពីការយាយីកាន់តែមានខ្លាំងឡើងទៅលើសមាជិករបស់គណៈបកប្រឆាំងនៅក្នុងប្រទេសកម្ពុជា សហភាពអន្តរជាតិក៏បានរំលឹកឡើងវិញថាតាំងពីឆ្នាំ2014មកសមាជិកបកប្រឆាំងចំនួន15នាក់បានខ្លាយជាមុខសញ្ញានៃការចាប់ខ្លួនការធ្វើទុកបុកម្នេញនិងជួញឈ្មោះពីរដ្ឋសភាថែមទៀតជាមួយគ្នានេះដែរសហភាពអន្តរជាតិក៏បានសម្ដែងការព្រួយបារម្ភអំពីលទ្ធភាពដែលគណៈបកប្រឆាំងតែមួយគត់នៅកម្ពុជាគឺគណៈបកសង្គ្រោះជាតិអាចនឹងត្រូវគេរំលាយនិងមិនអនុញ្ញាតឲ្យចូលរួមនៅក្នុងការបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខនេះ លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិក៏បានសម្ដែងការព្រួយបារម្ភពីវាសនារបស់គណៈបកសង្គ្រោះជាតិដោយនឹងសហភាពអន្តរជាតិដែរការព្រួយបារម្ភនោះគឺនៅត្រង់ថានៅពេលនេះគណៈបកប្រឆាំងកំពុងតែជួបឧបសគ្គខ្លះៗដោយសារតែក្រសួងហាផ្ទៃមិនទាន់ទទួលស្គាល់ក្បាលម៉ាស៊ីនរបស់គណៈបកពេញលេញនៅឡើយទេ កាលពីល្ងាចថ្ងៃពុធកន្លងទៅក្រសួងមហាផ្ទៃកម្ពុជាបានយល់ព្រមទទួលស្គាល់ក្បាលម៉ាស៊ីនរបស់គណៈបកសង្គ្រោះជាតិក៏ប៉ុន្តែមិនព្រមទទួលស្គាល់បេក្ខភាពអនុប្រធានថ្មីទាំង3នាក់នោះទេមូលហេតុគឺព្រោះថាការជ្រើសតាំងលោកប៉ុលហំលោកស្រីមុនសុខួរនិងលោកអេងចៃអៀងតាមរយៈសមាជិកវិសាមញ្ញការពីថ្ងៃទី2មីនានេះគឺវាមិនស្របទៅតាមប្រកាស45ថ្មីនៃលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដោយសារតែការជ្រើសតាំងនេះហួស
ដែលបានជ្រើសរើសអនុប្រធានថ្មីរបស់គណៈបកសង្គ្រោះជាតិដល់ទៅ៣នាក់ដែលក៏សូមអបអរសាទរថាមិនស្របទៅនឹងលក្ខន្តិកៈរបស់គណៈបកនេះអាចធ្វើឲ្យគណៈបកថ្មីមិនទទួលស្គាល់សុពលភាពគណៈបកសង្គ្រោះជាតិឬយ៉ាងណានោះឡើយតែទោះជាយ៉ាងណាអ្នកនៅពេលនេះបានលើកឡើងថារហូតមកដល់ពេលនេះគណៈបកសង្គ្រោះជាតិមិនមានសញ្ញាណាមួយថាមិនអាចចូលរួមការបោះឆ្នោតបាននោះទេ សម្រាប់គណៈបកសង្គ្រោះជាតិវិញលោកយឹមសវណ្ណបានប្រញាប់ថាគណៈបកប្រឆាំងនឹងខិតខំដោះស្រាយនៅឧបសគ្គទាំងអស់នេះដើម្បីឈានទៅចូលរួមការបោះឆ្នោតឃុំសង្កាត់ឲ្យបាននាពេលខាងមុខនេះ អ៊ីមែលរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិយ៉ាងហោចណាស់៣រូបបានទទួលរងការវាយប្រហារពីជនព័ត៌មានវិទ្យាដែលគេហៅថា hacker ជាបន្តបន្ទាប់នៅថ្ងៃពុធម្សិលមិញលោកស្រីមួសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិបានប្រកាសថាអ៊ីមែលរបស់លោកស្រីត្រូវបានគេលួចហើយការពីថ្ងៃទី4ខែមេសាលោកយឹមសវណ្ណតំណាងរាស្ត្រមណ្ឌលភ្នំពេញក៏បានប្រកាសថាគណនីអ៊ីមែលរបស់លោកក៏ត្រូវបានគេចូលលួចទៅគ្រប់ក្រុមផងដែរដ
ដែលមានឈ្មោះថាអេងឆៃអៀងមួយ អង្គភាពគាំពារជនរងគ្រោះនៃសាលាក្តីខ្មែរក្រហមកំពុងស្វែងរកថវិកាសរុប 5 លានដុល្លារដើម្បីសម្រេចជារូបរាងនៅគម្រោងសំណងជូនដល់មណ្ឌលរដ្ឋប្បវេណីជិត 4 ប៉ុណ្ណេះនៅក្នុងសំណុំរឿងសន្សំពីរំណាក់កាលទី 2មកទល់នឹងដើមខែមេសានេះគម្រោងសំណងសមូហភាពនឹងផ្លូវចិត្តតែ 23 បានទទួលជំនួយហិរញ្ញវត្ថុជាង 100% លោកដឹមសវណ្ណរំ
នាយកផ្នែកកិច្ចការសាធារណៈនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានបញ្ជាក់ប្រាប់វិទ្យុបរាងអន្តរជាតិថាបើមិនអាចរកបានថាវិការពេញលេញនោះទេគម្រោងសំណងសម្រាប់ដើមបណ្ដឹងរដ្ឋប្បវេណីនិងបរាជ័យហើយជនរងគ្រោះនឹងមានវិប្បដិសារីសូមស្ដាប់សេចក្ដីរាយការណ៍របស់ស្រីសុភ័ក្រ ដំបងយើងគួរដឹងជាមុនសិនថាតុលាការខ្មែរក្រហមជាតុលាការតែមួយគត់ក្នុងក្របខ័ណ្ឌតុលាការព្រហ្មទណ្ឌអន្តរជាតិដែលបានកាត់ទោសមេដឹកនាំប្រល័យពូជសាសន៍លើទឹកដីរបស់ខ្លួននិងអនុញ្ញាតឲ្យជនរងគ្រោះក្លាយជាដើមបណ្ដឹងរដ្ឋប្បវេណីដើមបណ្ដឹងរដ្ឋប្បវេណីនិងក្លាយជាភាគីមួយនៃតុលាការខ្មែរក្រហមដែលមានតួនាទីពីរគឺការចូលរួមក្នុងតុលាការដើម្បីបង្ហាញការខូចខាតផ្លូវកាយផ្លូវចិត្តនិងសិទ្ធិទាមទារសំណងតាម
ជនរងគ្រោះចំនួន3867នាក់ត្រូវបានទទួលស្គាល់ជាដើមបណ្ដឹងរដ្ឋប្បវេណីក្នុងសំណុំរឿងសូនសូនពីរដំណាក់ការទី2ដែលមានសិទ្ធិទទួលសំណងសមរភាពនិងផ្លូវចិត្ត លោកដឹមសវណ្ណរំប្រធានផ្នែកកិច្ចការសាធារណៈនៃសាលាក្តីខ្មែរក្រហមបានបញ្ជាក់ប្រាប់វិទ្យុបារាំងនៅថ្ងៃប្រហោះនេះថាអង្គភាពគាំពារជនរងគ្រោះនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាត្រូវការថវិកាប្រមាណ5លានដុល្លារស្រុកអាមេរិកដើម្បីចាយលើគម្រោងមួយ២-៣ផ្សេងគ្នាក្នុងក្របខណ្ឌ៣ក្របខណ្ឌសំណងទាំងនោះរួមមាន ការស្ដារនីតិសម្បទារបស់ដើមបណ្ដឹងរដ្ឋប្បវេណីការចងចាំលើបទឧក្រិដ្ឋកម្មឡើងក្នុងរបបខ្មែរក្រហមនិងការទប់ស្កាត់នៃការកកើតឡើងវិញនៃអំពើឧក្រិដ្ឋកម្មវាពីឃាតនៅកម្ពុជាលោកបន្ថែមថាក្នុងចំណោមគម្រោងទាំងនោះគម្រោងសំណងផ្កាស្លាពាក់ព័ន្ធទៅនឹងការរៀបអភិពិពាហ៍ដោយបង្ខំក្នុងសម័យខ្មែរក្រហមដែលត្រូវការថវិកាជាង1លាន1សែនដុល្លារស្លាក្តីខ្មែរក្រហមបានទទួលរួចហើយពីរដ្ឋាភិបាលអាល្លឺម៉ង់និង
ដែលត្រូវបង្រ្គប់ឲ្យបានមុនខែវិជ្ជាឆ្នាំ2017អង្គភាពគាំពារជនរងគ្រោះកំពុងតែស្នើសុំកិច្ចគ្រប់គ្រងហិរញ្ញវត្ថុបន្ថែមទៀតពីតតិជនទូទៅរួមមានអង្គការសង្គមស៊ីវិលម្ចាស់ជំនួយឬពលរដ្ឋខ្មែរជាដើមប្រសិនបើគ្មានថវិកាគ្រប់គ្រាន់នោះដើមបណ្ដឹងរដ្ឋប្បវេណីដែលរងចាំគម្រោងសំណងរបស់គាត់នឹងបរាជ័យហើយមានវិប្បដិសារីយ៉ាងណាក៏ដោយនៅពេលគម្រោងសំណងទាំង 2 ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID បានប្រកាសផ្តល់ជំនួយជាទឹកប្រាក់1កន្លះសញ្ញា8លានដុល្លារអាមេរិកសម្រាប់រៀបចំការបោះឆ្នោតនៅកម្ពុជារយៈពេល2ឆ្នាំគឺឆ្នាំ2017និងឆ្នាំ2018ថវិកានេះនឹងផ្តល់ឲ្យទៅមូលនិធិអន្តរជាតិសម្រាប់ប្រព័ន្ធបោះឆ្នោតដើម្បីជួយដល់កោជបក្នុងការធ្វើយុទ្ធនាការអប់រំអ្នកបោះឆ្នោតពង្រឹងដំណើរការដោះស្រាយវិវាទនៅក្នុងការបោះឆ្នោត
រដ្ឋាភិបាលកម្ពុជាបានបង្ហាញពីគម្រោងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា រដ្ឋបាលកម្ពុជាបានបង្ហាញពីគម្រោងស្នើទៅអង្គការយូណេស្កូដើម្បីសុំដាក់ទីក្រុងចំនួន 3 ទៅជាសម្បត្តិបេតិកភណ្ឌពិភពលោកក្រុងទាំង 3 នោះរួមមានក្រុងបាត់ដំបងក្រុងក្រចេះនិងក្រុងកំពតរដ្ឋបាលកម្ពុជាបានពន្យល់ថាមូលហេតុដែលខ្លួនមានបំណងដាក់ទីក្រុងទាំង 3 គឺជាទីក្រុងបេតិកភណ្ឌពិភពលោកគឺដោយសារតែក្រុងទាំងនោះសម្បូរទៅដោយសំណង់អគារនិងផ្ទះបុរាណជាច្រើនពិសេសសល់ពីសម័យអាណានិគមនិយមបារាំងក្រៅពីនោះក្រុង
ដែលមានសក្តានុពលខ្ពស់ក្នុងការទាក់ទាញភ្ញៀវទេសចរនិងដែលទាមទារឲ្យមានការថែរក្សាអភិរក្សជាចាំបាច់យើងស្ដាប់អេងគីមហុង ក្រុងបាត់ដំបងខេត្តបាត់ដំបងគឺសម្បូរទៅដោយសំណង់អគារសាលពីរចំនួនសម័យអាណានិគមបារាំងនិងផ្ទះបុរាណជាច្រើនកន្លែងដូច្នេះបញ្ចូលក្រុងបាត់ដំបងជាក្រុងបេតិកភណ្ឌពិភពលោកនេះគឺទទួលបានការគាំទ្រពីអង្គការ ដាក់បញ្ចូលក្រុងបាត់ដំបងជាក្រុងបេតិកភណ្ឌពិភពលោកនេះហើយទើបក្រសួងទេសចរណ៍និងក្រសួងវប្បធម៌សំឡងឃើញក្រុងកម្ពុជានិងក្រុងក្រចេះក្នុងការស្នើបញ្ចូលជាក្រុងបេតិកភណ្ឌពិភពលោកដែរព្រោះក្រុងទាំងពីរសម្បូរទៅដោយអគារចាស់ៗនិងផ្ទះបុរាណដែលបន្សល់ទុកកាលពីជំនាន់បារាំងដូចគ្នា លោកថងខុនបានគូបញ្ជាក់ថាត្បិតតែគិតមួយផ្លែថាគ្មានអ្វីសំខាន់រហូតដល់ត្រៀមដាក់បញ្ចូលជាក្រុងបេតិកភណ្ឌពិភពលោកពិតមែនប៉ុន្តែរដ្ឋាភិបាលបានគិតទៅដល់គោលដៅទេសចរចម្បងសម្រាប់ភ្ញៀវទេសចរដែលមកទស្សនាប្រទេសកម្ពុជាបន្ថែមពីលើគោលដៅដែលមានស្រាប់ដូចជាប្រាសាទអង្គរវត្តតំបន់ឆ្នេរទីក្រុងភ្នំពេញជាដើមបន្ថែមពីលើនេះទៀតលោកថងខុនមានភាពជឿជាក់ថាអង្គការ UNESCO នឹងមិនជំទាស់គម្រោងត្រៀមដាក់បញ្ចូលក្រុងទាំងបីនេះជាក្រុងបេតិកភណ្ឌពិភពលោកទេព្រោះស្ថាប័ននេះជាអ្នកជួយជ្រោមជ្រែងកម្ពុជាខ្លាំងនៅក្នុងការរៀបចំឯកសារជាច្រើនឆ្នាំមកហើយគួររំលឹកថាសម្បត្តិវប្បធម៌របស់កម្ពុជាដែលខ្លាយជាសម្បត្តិវប្បធម៌ពិភពលោករួចមកហើយនោះរួមមានប្រាសាទអង្គរវត្តប្រាសាទព្រះវិហារជាដើមផ្នែកវប្បធម៌វិញរួមមានរបាំប្រជាជាតិរាប់លក្ខខណ្ឌស្រមោលស្បែកធំនិងចាប៉ីដងវែងត្រូវបានចុះ
ក្រុមប្រតិបត្តិការកសិកម្មកម្ពុជានិងបើកសម័យប្រជុំរដ្ឋសភាលើកទី8នីតិកាលទី5នៅព្រឹកថ្ងៃទី7ខែមេសាស្អែកនេះក្រោមអធិបតីភាពលោកហេងសំរិនប្រធានរដ្ឋសភាសេចក្តីប្រកាសរបស់អគ្គលេខាធិការដ្ឋានរដ្ឋសភាបញ្ជាក់ថាកិច្ចប្រជុំសភានាថ្ងៃស្អែកនេះនឹងពិភាក្សាអនុម័តទៅលើសេចក្តីស្នើច្បាប់ស្តីពីវិសាស្ត្រកម្មច្បាប់ស្តីពីលក្ខន្តិកៈមន្ត្រីរាជការនៃក្រមនីតិបញ្ញត្តិនិងសេចក្តីព្រៀងច្បាប់ស
ជាមួយគ្នាមុននឹងពិភាក្សាបញ្ហាសំខាន់ៗនៅថ្ងៃសុក្រស្អែកគេរំពឹងថាប្រធានាធិបតីទាំងពីរនឹងផ្ដោតការពិភាក្សាគ្នាទៅលើសំណុំរឿងលុយខ្លែអាកូរ៉េខាងជើងបូកទៅបូករួមនឹងបញ្ហាពាណិជ្ជកម្មរវាងអាមេរិកនិងចិនជុំវិញប្រធានរឿងនេះសូមលោកអ្នកនាងរងចាំស្ដាប់លម្អិតនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃក្នុងពេលបន្តទៀតដោយមានអន្តរាគមន៍ពីព្រំសិនសូលីណានៅប្រទេសថៃក្បែរខាងអេណេវិញព្រ
ដាក់ឲ្យប្រើប្រាស់រដ្ឋធម្មនុញ្ញថ្មីរួចរាល់ហើយជារដ្ឋធម្មនុញ្ញដែលព្រៀងឡើងដោយរបបយោធាក្រោមការដឹកនាំរបស់លោកប្រយុទ្ធចន្ទ នៅប្រទេសហ្វីលីពីនលោកប្រធានាធិបតីសម្ដេចឆៅដោយតាក់តេបានឲ្យដឹងថ្ងៃព្រហស្បតិ៍នេះថាលោកបានចេញបញ្ជាឲ្យដាក់ពង្រីទ័ពនៅប្រជុំកោះដែលជាប់ចំនួនជាមួយនឹងប្រទេសចិនបើទោះបីជាមានការមើលឃើញថាលោកដោយតាក់តេកន្លងមកបានបង្ហាញចំហទុនភ្លន់ជាមួយចិនក៏ដោយក៏ប្រធានាធិបតីរូបនេះបានសង្កត់ធ្ងន់ថាហ្វីលីពីនត្រូវទទួលបាននូវអ្វីដែលជាកម្មសិទ្ធិរបស់ខ្លួនហើយបញ្ជាឲ្យបានច្បាស់អំពីកម្មសិទ្ធិទាំងន
ថ្ងៃទី12ខែមិថុនាខាងមុខដែលជាថ្ងៃឯករាជ្យជាតិរបស់ហ្វីលីពីនថែមទៀតផង ទីក្រុងមូស្គូចាត់ទុកថាមិនអាចទទួលយកបានឡើយពង្រៀងបច្ចុប្បន្ននៃសេចក្តីសម្រេចដាក់ចេញដោយបារាំងអង់គ្លេសនិងអាមេរិកនៅឯក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជាសេចក្តីសម្រេចដែលថ្កោលទោសការវាយប្រហារនិងអាវុធគីមីដោយកងអាកាសេរីទៅលើក្រុមមួយនៅក្នុងប្រទេសសេរីបណ្តាលឲ្យអ្នកស្រុកស្លាប់អស់ 86នាក់ជំហររបស់រុស្ស៊ីចុងក្រោយនេះ សូអើឃើញពីការបែកបាក់គ្នាជាថ្មីរវាងបច្ចិមលោកនិងរុស្ស៊ីជុំវិញសំណុំរឿងនៅស៊ីរីយើងស្ដាប់កៅឆាយ៉ាក្រសួងការបរទេសរុស្ស៊ីតាមរយៈអ្នកនាំពាក្យខ្លួនលោកស្រីម៉ារីយ៉ាហ្សាខារូវ៉ាបានថ្លែងក្នុងសន្និសីទកាសែតថាចំណុចខ្វះខាតនៃពង្រៀងសេចក្តីសម្រេចនោះគឺមកពីមិនទាន់ធ្វើអង្កេតឲ្យបានគ្រប់ជ្រុងជ្រោយផងស្រាប់តែចង្អុលទៅហើយទៅលើអ្នកដែលថាត្រូវជាប់ពីរត់ មកពីមូលហេតុនេះបានជាមូស្គូមិនអាចទទួលយកបានជាដាច់ខាតពង្រៀងនៃសេចក្តីសម្រេចដាក់ចេញដោយបីមហាអំណាចបច្ចុប្បន្នលោកគឺបារាំងអង់គ្លេសសហរដ្ឋអាមេរិកតាក់ទងនឹងស៊ីរីនោះចំណែកក្រសួងការពារជាតិរុស្ស៊ីបានអះអាងថាកងអាកាសស៊ីរីគឺដោយសំអាងលើទិន្នន័យត្រឹមត្រូវដែលបានវាយប្រហារទៅលើឃ្លាំងរបស់ពូទៀមជាទីដែលមានស្តុកទុកធាតុពលឆ្នៃខ្លួនឯង ហើយពិតជាការផ្ទុះនៃក្លាំងនោះឯងដែលធៀបគីមីនោះបានស្ដីចេញមកបំពុលខ្យល់អាកាសក្រុងនោះរីឯអ្នកនាំពាក្យវិមានក្រមឡាំងលោកដេមីទ្រីពេស្កូបក្រៅពីមានការផ្ទុះក្លាំងអាវុធគីមីនោះរបស់ពូទៀមបានប្រកាសថ្ងៃពុទ្ធទី5មេសាថាប្រទេសរុស្ស៊ីនឹងកងកម្លាំងប្រដាប់អាវុធរុស្ស៊ីនឹងបន្តផ្ដល់ការគ្រប់គ្រងដល់ប្រតិបត្តិការប្រឆាំងភេបនិយមដែលសពថ្ងៃធ្វើដោយកងទ័ពសាធារណរដ្ឋស៊ីរីដើម្បីរំដោះប្រទេសជាតិ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីនៅថ្ងៃប្រហ័សនេះក្រុមប្រឹក្សាសន្តិសុខអង្គការសាមប្រជាជាតិត្រូវធ្វើការបោះឆ្នោតជុំវិញឯកសារនេះរបស់រុស្ស៊ីក៏ដូចជាជុំវិញពង្រីកនៃសេចក្តីសម្រេចដាក់ចេញដោយបារាំងអង់គ្លេសសាររដ្ឋអាមេរិក នៅក្នុងពេលដែលដំណើរការបោះឆ្នោតនៅក្រុងប្រឹក្សាសន្តិសុខកំពុងជាប់គាំងដោយសារតែមានការជំទាស់ពីរុស្ស៊ីអាមេរិកបានគម្រាមថានឹងចាត់វិធានការជាឯកតោភាគីដើម្បីឆ្លើយតបទៅនឹងការវាយប្រហារដោយអាវុធគីមីទៅលើជនស៊ីវិលសេរីនៅក្នុងអំឡុងសន្និសីទព័ត៌មានជាមួយប្រាំហាក់សាត់យ៉រដានីកាលពីម្សិលមិញលោកដូណាល់ត្រាំបានស្ដីបន្ទោសលោកអូបាម៉ាថាមិនបានដោះស្រាយវិបត្តិសេរីក៏បានលើកឡើងផងដែរថានៅពេលនេះគឺលោកគឺជាប្រធានាធ
ក្នុងការបង្កើតរដ្ឋាភិបាលថ្មីដែលមានលក្ខណៈប្រជាធិបតេយ្យនិងមានការគ្រប់គ្រងដោយប្រជាជនដែលមានសិទ្ធិនិងកាតព្វកិច្ចការពារសិទ្ធិមនុស្សជាពិសេសសិទ្ធិស្រីស្នេហ៍ជាតិនិងសិទ្ធិមនុស្សជាតិ Well, I think the Obama administration had a great opportunity to get យើងគម្រាមអន្តរន្តមតសីក៏ប៉ុន្តែនៅពេលនេះការទទួលខុសត្រូវគឺស្ថិតនៅក្នុងដៃរបស់ខ្ញុំហើយខ្ញុំនឹងអនុវត្តការទទួលខុសត្រូវនេះប្រកបដោយមោទនភាពបំផុតខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាការសម្លាប់កូនក្មេងស្រួលត្រង់ទីរក់ដែលគ្មានកំហុសទីរក់ទុយទុយដោយប្រើអាវុធគីមីដល់ការសហការនេះសម្លាប់ខ្ញុំនេះគឺជាការធ្វើហួសដែនកំណត់ច្រើនរបស់មនុស្សទេហើយការវាប្រហារដោយអាវុធគីមីនេះ
វិមានផលប៉ះពាល់ខ្លាំងដល់រូបខ្ញុំប៉ះពាល់ខ្លាំងខ្ញុំបានឃើញរូបភាពក្រោយការវិប្រហារវាគឺជាទិដ្ឋភាពដ៏គួរឲ្យសង្វេគបំផុតគឺគ្មានអ្វីដែលអមនុស្សធម៌ជាងនេះទេហើយខ្ញុំសូមបញ្ជាក់ថាការវិប្រហារដោយអាវុធគីមីនេះវាបានធ្វើឲ្យខ្ញុំផ្លាស់ប្ដូរទស្សនៈចំពោះស៊េរីនៅលោកអាស៊ានផ្លាស់ប្ដូរច្រើនអ្វីដែលបានកើតឡើងកាលពីម្សិលមិញនេះវាគឺជារឿងដែលមិនអាចទទួលយកបានច្រើនខាសំណពខ្ញុំ What happened yesterday is unacceptable to me. ប្រមុខការទូតភូមាលោកស្រីអ៊ុនសានសុជីបានអះអាងថាមិនមានការបោសសម្អាតជនជាតិរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមនៅភូមិនោះទេការលើកឡើងនេះធ្វើឡើងបន្ទាប់ពីក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបញ្ជាអំពីគម្រោងស៊ើបអង្កេតករណីចោរប្រកាន់ថាកងទាហានភូមាបានធ្វើទុកបុកម្នេញរំលោភនិងសម្លាប់ជនជាតិរ៉ូហីងយ៉ាជាច្រើនរយនាក់និងធ្វើឲ្យជនជាតិរ៉ូហីងយ៉ារាប់ម៉ឺននាក់ទៀតត្រូវរត់ភៀសខ្លួន Vichu Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Nam Bong Krong Prasianu Nang Kampong Cham 94.5 MHz លោកអ្នកលោកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទីនេះគឺជានាទីភ្ញៀវប្រចាំថ្ងៃដែលស្រីសុភ័ក្របានធ្វើបទសម្ភាសន៍ជាមួយនឹងលោកដឹមសវណ្ណារំនាយកផ្នែកកិច្ចការសាធារណៈនៃសាលាក្តីខ្មែរក្រហមក្រោយមកគឺជានាទីព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយក្រុមស៊ុនសុយណាអំពីជំនួបកម្ពុជារវាងលោកដូណាល់ត្រាំនិងលោកស៊ីជីនពីងនៅអាមេរិកបន្ទាប់មកទៀតគឺជានាទីបទចកការបស់អឹមណាវិនអំ
RFI New Prajam Thai នៅព្រឹកថ្ងៃប្រហោះនេះអង្គភាពកម្ពុជាជន់រងគ្រោះនៃសាលាក្តីខ្មែរក្រហមបានរៀបចំកិច្ចប្រជុំមួយជាមួយម្ចាស់ជំនួយនិងអង្គការក្រៅរដ្ឋាភិបាលសម្ដេចស្វាយរដ្ឋាភិការ២លាន៥សែនដុល្លារភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបរិញ្ញអន្តរជាតិលោកដឹមសវណ្ណរំដែលជានាយកផ្នែកកិច្ចការសាធារណៈនៃសាលាក្តីខ្មែរក្រហមរំពឹងថាសាគមអន្តរជាតិប្រទេសផ្ដល់ ជំនួយអង្គការក្រៅរដ្ឋាភិបាលនិងតតិជននិងចូលរួមផ្ដល់វិភាគទានចាប់ពី1ដុល្លារឡើងទៅឲ្យបានមុនខែវិច្ឆិកាដើម្បីឈានទៅសម្រេចគម្រោងសំណងជូនដល់ជនរងគ្រោះក្នុងរបបខ្មែរក្រហមតទៅនេះគឺជាបទសម្ភាសន៍រវាងស្រីសុភ័ក្រជាមួយនឹងលោកដឹមសវណ្ណរំ ដែលត្រូវបានសម្រាប់អានេះគឺពាក់ព័ន្ធទៅនឹងគម្រោងមួយដែលរួមគ្នាដែលតំណាងឲ្យផលប្រយោជន៍គាត់ដែលផ្លូវចិត្តនឹងយើងអាចនិយាយបានថាជាការបោះពុំសភៅសាលក្រមសាលក្រមដែលសម្រេចដោយតុលាការសនដងបានចង់
ចងក្រងជាសិភៅដូចខាងផ្សាយកិច្ចការសាធារណៈនេះយើងបានចងក្រងជាសិភៅសាក្រមណារួចហើយយើងយកសិភៅនេះចែកជូនទៅដល់មហាជនជាពិសេសជូនទៅដល់មនុស្សដុតវិនិច្ចអញ្ចឹងគាត់បានសិភៅនេះគាត់អានអានទឹកគាត់អាចជាបានមួយកម្រិតទៅលើការរបួសផ្លូវចិត្តរបស់គាត់ឬក៏ប្រឡងមកនៅក្នុងសំណុំរឿងសោកសៅមួយយើងបានចងក្រងជាពាក្យសុំទោសរបស់ដូចហើយចែកជូនទៅពួកគាត់ដើម្បីឲ្យគាត់ស្ដាប់ឮអំពីការសុំទោសយើងបានចងក្រងជាសាក្រមរួចយើងចែ
ក្នុងសំណុំរឿងស៊ុនសុនមួយដែលពាក់ព័ន្ធទៅនឹងអតីតជនជាប់ចោតមួយរូបកាំងយាយយូហើយដូចហ្នឹងដើមបណ្ដឹងរដ្ឋវិនិច្ឆ័យទទួលស្គាល់មានតែ ដែលទទួលស្គាល់ជាដើមបណ្ដឹងរដ្ឋប័ត្រវិញនេះចុះថវិកាដែលចាយលើសំណងសំណុំរឿងសូនសូនពីរដំណាក់ការទី1ខ្ញុំមិនបានចាំថវិកាដែលបានចំណាយទេប៉ុន្តែខ្ញុំជាពីរបីលានដុល្លារដែលអង្គភាពការពារជនរងគ្រោះនឹងបានរកថវិកាឃើញហើយហើយបានឯកភាពធ្វើចំណាត់ការឲ្យទៅក្រុមសំណងនេះហើយក្នុងគម្រោងសំណងសំណុំរឿងសូនសូនពីរដំណាក់ការទី1ខ្ញុំមិនបានចាំថវិកាដែលបានចំណាយទេប៉ុន្តែខ្ញុំជាពីរបីលានដុល្លារដែលអង្គភាពការពារជនរងគ្
ដែលអង្គភាពក្រុមពីជនរងគ្រោះបានរៀបចំនៅតាមខេត្តនានាហើយដើមបណ្ដឹងរដ្ឋវិនិច្ឆ័យចំនួន3000 ទី1គឺពាក់ព័ន្ធទៅនឹងការស្ដារនីតិសម្បទារបស់ជនរងគ្រោះជាពិសេសដល់របស់ដើមបណ្ដឹងរដ្ឋវិនិច្ឆ័យដែលមានចំនួន
កម្រងទាំង23នេះគឺពាក់ព័ន្ធទៅនឹងការស្ដារនីតិសម្បទាគឺយើងមានពីរកម្រងឧទាហរណ៍ជួយចាស់ជរាថែទាំផ្លូវកាយនិងផ្លូវចិត្តរបស់គាត់ដែលឡែកកម្រងដែលពាក់ព័ន្ធទៅនឹង អំពីរបបនឹងការស្វែងយល់អំពីពុទ្ធសាសនិកដែលត្រូវបានគេធ្វើទៅពុកម្នាក់នៅក្នុងរបបខ្មែរក្រហមដោយឡែកកម្រងដែលពាក់ព័ន្ធទៅនឹងការសកម្មទប់ស្កាត់ការវិលត្រឡប់មកវិញនៅរបបវិលវិជាតិជើងឯងហ្នឹងគឺមានកម្រងសំណងចំនួន 9 ក្នុងកម្រងសំណងនឹងដើម្បីឲ្យគាត់និយាយនៅអ្វីដែលជាការឈឺចាប់របស់គាត់ពីព្រោះកន្លងមកយើងឃើញថាដូចជាករណីលោកអ៊ំវណ្ណាអញ្ចឹងអ្នកនៅរស់រានមានជីវិតពីមន្ទីរស-21គាត់ក៏ជាសាក្សីគាត់បានចូលរួមនឹងចាននៅក្នុងសំណុំរឿងសុរមួយអាចថាគាត់ក៏ជាសាក្សីហើយក៏បានខុសពីដើមម្ដងរដ្ឋវិនិច្ឆ័យទីទេដែលកាលពីមុនដែលគាត់មិនបាននិយាយគាត់ឈឺចាប់ណាស់គាត់មានការលំបាកទុកវេទនាសឹងនឹងខ្លាចជាមនុស្សឈួតទៅហើយប៉
ការជួបរួមនឹងក្រោយការជួបរួមក៏ថាធូសាបានយ៉ាងច្រើននៅក្នុងអរំតាមរយៈការព្យាបាលរបស់ផ្លូវចិត្តនឹងដោយជួបរួមជាផ្នែកមួយនៃសាលាការបើតាមសេចក្តីប្រកាសព័ត៌មានរបស់សាលាក្តីខ្មែរក្រហមមកទល់នឹងដើមខែមេសានេះអង្គភាពគាំពារជនរងគ្រោះប្រមូលថវិកាបានពាក់កណ្ដាលហើយនៃថវិកាសរុប5លានដុល្លារសរុបវិញអញ្ចឹងតើកិច្ចប្រជុំប្រកបមិញសាលាក្តីខ្មែរក្រហមរំពឹងចង់បានអ្វីខ្លះសមគុណណាស់ចំពោះសំណួរនេះសាលាក្តីបានរ
ដែលលើកម្រងសំណងដែលស្នើឡើងដោយដើមបណ្ដឹងរដ្ឋវិនិច្ឆ័យដែលយើងនៅខ្វះថវិកាចំនួន2.5លានដុល្លារអញ្ចឹងយើងធ្វើបានធ្វើការអំពាវនាវការវិភាគមិញយើងមិនទាន់មានជាលទ្ធផលអ្វីទេប៉ុន្តែយើងសង្ឃឹមថាសហគមន៍អន្តរជាតិប្រទេសផ្ដល់ជំនួយអង្គការក្រៅរដ្ឋាភិបាលឬតតិជនដំណើរក៏ដោយអាចផ្ដល់វិភាគទៅទៀតប៉ុន្តែក៏ដោយក៏យើងស្វាគមន៍ដែរដើម្បីឈានទៅការសម្រេចកម្រងសំណងដើម្បីឲ្យជួយដល់គ្រូណាគាត់
ជាអ្នកជួយឲ្យគម្រោងសំណងនេះបានចេញជារូបរាងហើយទី3សំខាន់ផុតនឹងទាំងអស់គ្នារួមគ្នាចូលរួមកសាងអ្វីមួយដែលជាសមិទ្ធផលរបស់តឡាការខ្មែរក្រហមដើម្បីជំរុញដល់របស់ប្រជាជនខ្មែរក្រោយប្រសិនបើមិនអាចស្វែងរកថវិកាបានប្រាំលានដុល្លារនៅមុនខែវិច្ឆិកាតើអង្គភាពគាំពារជនរងគ្រោះដោះស្រាយយ៉ាងណាចំពោះថវិកាដែលនៅសល់យើងអត់មានជំរុញអីទេប៉ុន្តែអ្វីដែលយើងធ្វើការគឺយើងកត់ខំបំពេញទៅលើកិច្ចរបស់យើងយើងបានធ្វើឲ
ហើយគេអាចនឹងមានការបញ្ជាក់ថាអង្គភាពគាំពារជនរងគ្រោះបានទទួលជោគជ័យម្ដងហើយក្នុងការស្វែងរកថវិកាដើម្បីគាំទ្រទៅគម្រោងសំណង
ដោយសារអពេលខ្ញុំសូមអរគុណលោកដឹមសវណ្ណរំដែលបានយល់ព្រមផ្ដល់បទសម្ភាសន៍ដល់វិទ្យុប្រមុំប្រដាល់បទសម្ភាសន៍ ដោយសារអពេលខ្ញុំសូមអរគុណលោកដឹមសវណ្ណរំដែលបានយល់ព្រមផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ RFI ខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាលោកដឹមសវណ្ណរំជាអ្នកយុផ្នែកកិច្ចការសាធារណៈនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាខ្ញុំសូមអរគុណសូមជម្រាបលាបាទសូមជម្រាបលាកម្មវិធីនេះសហការឧបត្ថម្ភដោយ កែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់កែមប្រូប៊ីយោទិកជាផលិតផលពេទ្យអឹមនិងខំហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់
ខ្មែរនោះមកគេសកលវិទ្យាល័យឯកទេសនៅកម្ពុជាCUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS សហគមន៍សេរីរៀងខ្មែរលក់បន្លែសេរីរៀងផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលសូមតេតងលេខទូរស័ព្ទ0739២៩៩៣ឬ012៣១០២៣៤ លោកអ្នកនាងជាទីមេត្រីបញ្ហាជំរងចម្រាស់ជាមួយនឹងក្រសួងហាផ្ទៃមិនមែនកាត់ឡើងតែចំពោះគណៈបកសង្គ្រោះជាតិទេក៏មានផងដែរគណៈបកសំរងស៊ីព័ត៌មានដែលទើបតែធ្លាក់មកកំបញ្ញមីនេះឲ្យដឹងថានៅថ្ងៃប្រហ័សនេះក្រសួងហាផ្ទៃបានប្រកាសចំពោះសំណាររបស់គណៈបកសំរងស៊ីដែលស្នើសុំឲ្យសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ3របស់ខ្លួនដែលទៅចូលរួមជាមួយគណៈបកសង្គ្រោះជាតិអាចបន្តបញ្ចប់ទូនាទីភារកិ
មិនអាចជាសមាជិករបស់គណៈបកនយោបាយលើសពី1ក្នុងពេលតែមួយបានទេក្នុងករណីដែលបុគ្គលមួយចូលជាសមាជិកគណៈបកនានាយ៉ាងច្រើនសមាជិកភាពក្នុងគណៈបកនយោបាយចុងក្រោយត្រូវចាត់ទុកជាបានការដូច្នេះប្រសិនបើសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ណាម្នាក់ទៅឈរឈ្មោះនៅគណៈបកផ្សេងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នោះនឹងត្រូវបាត់បង់សមាជិកភាពពីគណៈបកនយោបាយរបស់ខ្លួនស្របទៅតាមបទបញ្ញត្តិនៃច្បាប់ស្តីពីគណៈបកនយោបាយហើយ
ដែលបានបាត់បង់សមាជិកភាពពីក្រុមប្រឹក្សាឃុំសង្កាត់ផងដែរ ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ លោកអ្នកស្ដាប់ជាទីមេត្រីនៃទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងថ្ងៃនេះផ្ដោតសំខាន់ទៅលើជំនួបរវាងលោកដូណាល់ត្រាំនិងលោកស៊ីជីនពីងនៅថ្ងៃប្រហ័សនេះជាជំនួបដែលគេទន្ទឹងរង់ចាំជំវិញប្រធានរឿងនេះយើងមានអន្តរាគមន៍ពីព្រំសឿនសូលីណាជំរាបសួរសូលីណាចាជំរាបសួរអាចារ្យណា ចាសូលីណាមើលទៅជំនួបរវាងលោកដូណាល់ត្រាំនិងលោកស៊ីជីនពីងថ្ងៃនេះប្រហែលតានតឹងបន្តិចហើយប្រធានកន្លងមកលោកត្រាំធ្លាប់រិះគន់ចិនបន្តិចទេមិនថាអញ្ចឹងចា ចាលោកដូណាល់ត្រាំធ្លាប់ទទួលស្គាល់រួចហើយថាជំនួបរវាងលោកជាមួយប្រធានាធិបតីចិនស៊ីជីនពីងនៅថ្ងៃប្រហ័សនេះពិតជាពិបាកលោកត្រាំដឹងខ្លួនមុនហើយព្រោះលោកធ្លាប់រិះគន់ថាចិនធ្វើពាណិជ្ជកម្មមិនស្មោះត្រង់ចោទថាចិនចង់គ្រប់គ្រងរូបិយប័ណ្ណអាមេរិកថាចិនលួចការងារពលរដ្ឋអាមេរិកធ្វើលោកត្រាំធ្លាប់ទាំងគំរាមយកពន្ធលើទំនិញនាំមកពីចិនទៀតផងទាំងនេះជាការរិះគន់មុនលោកឡើងកាន់អំណាចនៅអាមេរិក ក្រោយការអំណាចមកលោកត្រាំបានបន្ទន់ឥរិយាបថបន្តិចមកវិញហើយប្រហែលដើម្បីកុំឲ្យទំនាក់ទំនងជាមួយចិនស្រុតចុះខ្លាំងពេកយ៉ាងទៀតពេលនេះអាមេរិកត្រូវការចិនក្នុងសំណុំរឿងកូរ៉េខាងជើងបើលេងខ្លាំងជាមួយចិនចិនប្រហែលមិនបញ្ចុះបញ្ចូលកូរ៉េខាងជើងឲ្យបញ្ឈប់អហិច្ឆតានុយក្លេអ៊ីងីទេលោកស៊ីជីនពីងវិញក៏ដឹងដែរថាជំនួបជាមួយលោកត្រាំពិតជាពិបាកក្នុងជំនួបថ្ងៃនេះមេដឹកនាំប្រទេសមហាអំណាចទាំងពីរប្រហ
ចាស់ស្រីណាប៉ុន្តែថ្មីថ្មីនេះលោកត្រាំទៅនឹងបានព្រមមានចាត់ការក្រុងភ្យុងយ៉ាងដោយខ្លួនឯងផ្ទាល់តែម្ដងប៉ះសិនបាត់ចិននឹងមិនព្រមដោះស្រាយរឿងនុយក្លេអ៊ែរជាមួយកូរ៉េខាងជើងចា៎ចារចនាលោកត្រាំនិយាយយ៉ាងនេះក៏ដើម្បីលួងលោមចិត្តជប៉ុននិងកូរ៉េខាងត្បូងដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកថាអាមេរិកនៅតែសន្យាការពារពួកគេជានិច្ចប្រឈមកូរ៉េខាងជើងកូរ៉េខាងជើងកំពុងគម្រាមវាយប្រហារនុយក្
លោកកឹមសុខបានជាប់ឃុំទិដ្ឋភាពជាក់ស្ដែងទាំងអស់នេះគឺជាផ្នែកសំខាន់មួយដែលធ្វើឲ្យអ្នកវិភាគនៅកម្ពុជាមានការលំបាកហើយអ្នកចេះដឹងខ្លះមិនហ៊ានចេញមុខធ្វើការវិភាគពីបញ្ហាសង្គមនយោបាយដែលជាកញ្ចក់សង្គមមួយនោះលោកមាសនេះជាអ្នកវិភាគមួយរូបដែលគេបានមើលឃើញថានៅតែហ៊ានបញ្ចេញមតិបើទោះបីជាលោកធ្លាប់ទទួលរងការរិះគន់ពីប្រមុខដឹកនាំយ៉ាងណាក្តីជាអតីតគ្រូបង្រៀនជាអ្នកស្រាវជ្រាវសង្គមលោកមាស
ដោយរដ្ឋថ្ងៃនេះសូមអញ្ជើញស្ថាបត្យករបស់អឹមណូវិន ប្រធានកម្ពុជាទំនងជាត្រូវការអ្នកវិភាគសង្គមនយោបាយច្រើននៅក្នុងពេលបច្ចុប្បន្ននេះដើម្បីបើកផ្លូវគំនិតនិងជួយដល់ការសម្រេចចិត្តរបស់ពួកគាត់នៅក្នុងរឿងប្រទេសជាតិ
ក៏ប៉ុន្តែអ្នកវិភាគនយោបាយនៅកម្ពុជាត្រូវបានគេមើលឃើញថាបានទទួលរងការគំរាមដែលធ្វើឲ្យអ្នកចេះដឹងខ្លះមិនហ៊ានចេញមុខផ្ដល់ចំណេះដឹងផ្ដល់ការវិភាគដល់ពលរដ្ឋសម្រាប់ការពិចារណានោះទេមានអ្នកវិភាគត្រូវបានសម្លាប់និងជាប់ឃុំជាដើមដែលករណីនេះជាមេរៀនដ៏លំបាកមួយក្នុងការបង្កើតអ្នកវិភាគថ្មីៗតាមពិតវាមិនមែនជារឿងចង់ទេបាទលោកមីនេះគឺជាអ្នកវិភាគវ័យចំណាស់ម្នាក់នៅកម្ពុជា គាត់នៅតែព្យាយាមក្នុងការផ្ដល់បទវិភាគដល់បណ្ដាញសារព័ត៌មាននិងបានជួបផ្ទាល់ពលរដ្ឋនៅតាមសហគមន៍បើទោះបីជាលោកទទួលរងការគំរាមផ្លូវចិត្តយ៉ាងណាក្ដីមានវ័យជាង50ឆ្នាំលោកមីនីធ្លាប់ត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរិះគន់ការពីដើមខែកុម្ភៈក្នុងបទវិភាគរបស់លោកក្នុងករណីការរំលាយចោលក្រុមតំណាងរាស្រ្តសម្លេងភាគច្រើននិងភាគតិចនៅក្នុងរដ្ឋសភានោះលោកនាយករដ្ឋមន្ត្រីថាការវិភាគរបស់លោកមីនីមិនត្រូវន
ជាមានសិទ្ធិក្នុងការរិះគន់ទៅលើស្អីដែលយើងបានវិភាគហើយសម្រាប់យើងអ្នកវិភាគក៏យើងមិនអាចអះអាងថាស្អីដែលយើងនិយាយទៅវាសុទ្ធតែត្រូវទាំងអស់ហើយ ហើយក៏ដូចគាត់និយាយថាគ្រូទាយតាមពិតអ្នកវិភាគវាអាចជាគ្រូទាយមែនបើថាគាត់ថាយើងទាយយើងមិនអង្គុយហើយគេអត់ឈប់ទាយទេយើងទាយយើងទាយយើងអាចជួទាយថាបើរឿងនឹងវាកើតឡើងបែបនេះតំណើនឹងគំនូនឹងវានឹងទៅបែបនោះ យើងក៏បានថាប៉ុណ្្នឹងឯងប៉ុន្តែក៏មិនច្បាស់ថាវានឹងទៅក្នុងនោះទៅកន្លែងនោះជាការពេលខ្លះវាអាចទៅរឿងទៅផ្សេងណាសម្រាប់ខ្ញុំជាអ្នកវិភាគក៏ខ្ញុំមានជំនឿថាអ្នកដែលពេញចិត្តនឹងស្អីដែលខ្ញុំបានបកស្រាយក៏មានច្រើនអ្នកដែលមិនពេញចិត្តក៏គេមានច្រើនប៉ុន្តែគាត់ថាគេមិនមានឱកាសមកអង្គុយកាន់ក្បាលមីក្រូហើយស្រែកប្រាប់ខ្ញុំថាណៃនិយាយនេះខុសហើយមិនត្រូវទេខ្ញុំមិនគ្រប់ត្រួតប៉ុន្តែយើងមានយើ
ខ្មែររូបនេះគឺជាគ្រូបង្រៀននោះដែរលោកធ្វើជាគ្រូបង្រៀននៅក្រៅឆ្នាំ1977នៅពេលដែលកម្ពុជាបានងើបចេញពីរបបប៉ុលពតប៉ុន្តែជាលម្អមួយដែលពុកខ្ញុំជាគ្រូបង្រៀនដែរក៏ផ្ដាំថាកុំធ្វើប៉ុន្តែខ្ញុំធ្វើលោកមីនីមានអាយុ18ឆ្នាំនៅពេលដែលពួកខ្មែរក្រហមបានឡើងកាន់កាប់អំណាចនៅពេលដែលលោកបានរៀនចប់មធ្យមសិក្សាកម្រិត1អ្វីដែលលោកឆ្លងកាត់និងមិនអាចបំភ្លេចបាននៅក្នុងរបបខ្មែរក្រហមនោះគឺការអត់
ខ្ញុំទទួលស្គាល់ថាតកាអត់ឃ្លៀននឹងវាមានន័យថាម៉េចទេព្រោះមនុស្សកាលណាឃ្លៀនអត់ឃ្លៀនមែនតើគឺលែងគិតពីរឿងអីទាំងអស់សូម្បីតែគេវាយមនុស្សគេយកមនុស្សពីក្នុងភូមិទៅវាយនៅក្បែរផ្ទះហ្នឹងក៏អត់មានអារម្មណ៍ដែរក្រោយពីបានធ្វើជាគ្រូបង្រៀនមួយរយៈនៅក្នុងខេត្តស្វាយរៀងក្រោយថ្ងៃ7មករាឆ្នាំ1999លោកមីនីបានឡើងមកទីក្រុងភ្នំពេញដើម្បីបន្តការសិក្សាក្តីប្រាថ្នារបស់លោកពីតូចគឺលោកចង់ខ្លា
chất rôm bán một đấy nhầm quên những phí bày khai trăm hơi trăm mình bán có lưu hạt khi nơi dùm rúng thì nên có bao quỷ riêng phê mình giống có từ người ta dùm rúng nó mình có mình đai miên cầm đất ấy trong từ phương nhạc to su ấy có ăn miên này người ta thấm là bàn riêng phê tới bàn chẳng này đang bởi nó khơi nhà chẳng này đang bảo nó ai ngày trai vô mình ra chỉ vật dương bán nó cho nó lành dùm miên nhưng cả nó nhìn nơi dùm rúng non chăn nơi dùm rúng lúc mình ní bàn riêng dùm niên phết cầm rất tạch thâm hỏi bằng tọa mốc lúc bàn khai chỉ cừu phết nâng bàn khai chỉ cừu bằng riêng đòi cừu phết bằng tọa tiệt nơi chân nào mùi quan và một đời cái sợ môi lúc bàn vỡ mộc càng cảm vị trí vinh sản hợp hiệp cừu phết nơi cảm vị trí nơi không chân nào mùi quan ធ្វើឲ្យលោកបោះបង់អាជីពនេះចោលដោយសារតែលោកមើលឃើញថាខ្ញុំពីដើមមកយើងគិតថាគ្រូពេទ្យជាមេត្តាបងអ្នកជំងឺប៉ុន្តែដល់ពេលយើងមើលស្ថានភាពចរិតរបស់ពេទ្យនៅពេលនោះវាមិនមែនជាមេត្តាវាទៅជាបិសាចអ្នកជំងឺអញ្ចឹងទៅខ្ញុំថាអាជីពនេះខ្ញុំដូចជាមិនត្រូវនឹងគុណតម្លៃរបស់ខ្ញុំអញ្ចឹងបោះបង់ចោលទាំងស្រុងហ្មងនៅពេលមិនបានធ្វើជាគ្រូពេទ្យលោកនេះបានវើទៅធ្វើការនៅតាមសហគមន៍នៅសហគមន៍ក្នុ
ហើយយើងរហូតទទួលបានសញ្ញាបត្របណ្ឌិតទស្សនវិជ្ជាទៅនឹងវាតំបងនឹងមិនដែលបានយកសាប់តែខ្លួនឯងទៅយកបណ្ឌិតទេត្រឹមតែនោះបណ្ឌិតនឹងអុកជើងផងហើយវាតឹងណាវាប្រពៃណីនៃការរៀននៃការសរសេរនៅខុសគ្នាទាំងអស់ដល់ពេលយើងចាប់ផ្ដើមបានពីប្រាំមួយប្រាំខែទៅយើងមានទំនុកចិត្តណាហើយយើងដៀលគេហៅថាគោលគំនិតរបស់យើងនៅក្នុងការសរសេរសារណាទៅខាង
ហើយជាបានពាក់កណ្ដាលផ្លូវអ្នកដែលគ្រប់គ្រងវិស័យសុខាភិបាលស្រីខ្ញុំហ្នឹងក៏គេចាប់ដើមទៅជ័យដែរណាគោលគំនិតរបស់អ្នកឯងនេះបើចង់អាចប្រឡងដើម្បីរៀនទៅយកបណ្ឌិតអាចទៅរួចហើយនៅក្រោយឆ្នាំ2002នៅពេលទទួលបានសញ្ញាបត្របណ្ឌិតលោកមីនីបានវិលមកធ្វើជាគ្រូបង្រៀននៅតាមសាកលវិទ្យាល័យរដ្ឋនិងឯកជននានានៅក្នុងទីក្រុងភ្នំពេញក៏ប៉ុន្តែការងារស្នូលរបស់លោកគឺចុះស្រាវជ្រាវពីបញ្ហាបរិវត្តនៅ
đăng đại trị đào tuân sầm khăn sầm rạp ở lúc phư cá phí phiết nịp bê bạch bọn đi. Có thể phải giá cả đối với ngay nóng bóng mẹ rõm thật cao vì phí một bóng đôi chứ mình học thì dưới tư vì mình học ấy thế rưu cơ dòng. Thầm phất vị trời thầy chẳng cả nà dưới này dây căn đập phất phế dì ai phát qua kê mẹ rõ tây và chẳng rương ca và giặt thầy dây rương ấy cứ bà dương miên rương trong dây đọc dưới ngay dây bàn tập phạm vào môi thì thầm đá bà dương kia social science bàn đi. Cái này khởi rương muối cái bậc cao tình nó dân đăng thả rương nó bảo mình chênh trọn đi, chênh trọn đi. Nhưng đăng chẳng hết á. Một không thức sẽ lấy cái mình giấy ra rương chẳng chẳng. Chẳng còn hào, phê khác bảo sân dây rương nó bị chênh trọn, nó bị bọc trong bọc cuốn nà muối phết. Nhưng khi dân mình dây ở trong bọc cuốn nó, dân ai thuộc viên ta khả nà với nhất. Vì việc to rương sẽ bám mùi đi, bà bò thì hạ kề kề. Chẳng cả nà dân dây mình ban phong bà giác, vì chỗ bà bò thì hạ thế là dân có វាត្រូវមានបញ្ហាដែរណាជាបរិសុទ្ធដែលជួយចិត្តធ្វើដំណើរលោកមីនីប្រើប្រាស់កង់និងម៉ូតូក្នុងការធ្វើដំណើរបច្ចុប្បន្នលោកមានកូន 3 នាក់ដែលកូនៗទាំងនោះគឺមានការងារធ្វើនិងកំពុងសិក្សានៅក្រៅប្រទេសគ្រួសាររបស់លោកតែងតែសូមឲ្យលោកឈប់ធ្វើការវិភាគនៅពេលដែលលោកបណ្ឌិតកែមលីត្រូវបានគេបាញ់សម្លាប់ហើយលោកកឹមសុខត្រូវបានជាប់ឃុំនោះតាមពិតមិនមែនជារឿងចង់ទេបាទវាជាឧត្តមគតិមួយដែលយើងចង់ចូលរួមនៅក្នុងការ អភិវឌ្ឍសង្គមរបស់យើងឲ្យវាទៅតាមកន្លងមួយដែលពលរដ្ឋក៏អាចទទួលយកបានរដ្ឋាភិបាលក៏អាចទទួលយកបានណាព្រះសាវជ្ជបរិង្គអន្តរជាតិ AFE កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនាថ្ងៃនេះបានឈានចូលដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់អស់លោកអ្នកដែលតែងតែបានតាមដានសកម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់សូមអរគុណរូសាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះន